នេះគីឡូស៊ីនរបស់គេនេះទៅកាត់បានអត់អីទេបាទនេះ7000 ហើយតម្លាក់ពី បាទ មួយនេះ អូមួយនេះគឺទៅកាត់បានដែរកក់សាប៊ូជួតទឹកកលងយកមកបង្ហាញបងប្អូននេះណាហើយប្រភេទម៉ូតូខ្ចីដែរម៉ូតូគីឡូតិចទេ គីឡូទី ណែកនុះហ្វឺទេនៅទាំងអស់ណាទាំងលើទាំងក្រោមមកណាបាទណាកនុះគ្រាប់ណាក៏កនុះដែរណាហើយមែនកនុះថែមឯងពីច្រើនគេច្រើនតែប្រាប់យើងថាម៉ូតូហើយមួយណាក៏កនុះមួយណាក៏កនុះឥឡូវសួរថាកនុះនេះកនុះចាញ់ពីក្រុមហ៊ុនឬកនុះយើងគូថែម អូ បាទណាហើយដបរបស់គេមើលដបដាច់ព្រួយមកជួរហ្នឹងអើយវានៅកនុះ មួយជួ បាទហើយទឹកថ្នាំទឹកអីរបស់គេអត់មានបាញ់មកតទេ មកតអត់មានទេបងណានេះណា ហ្នឹងហើយហើយសាច់តែមតែអីមើលទៅបាទហ្នឹងបើបាញ់ថ្នាំមើលតែតែមដែរ តែมันមាន មិន លក់ ច្រើនបាត់តែមបាទហ្នឹងហើយតែអត់មានលក់ទេ មើលមើលជើងក្រោមមកបង នេះជើងក្រោមរបស់គេណាអត់ទាន់ជួតតកលងទាន់អីទេ យកមកប៉ុណ្ណាប៉ុណ្ណឹងមកណា បាទប៉ុណ្ណាប៉ុណ្ណឹងក៏អត់ស្រួលទេណាជើងចទល់ឆ្នល់បត់អានេះអត់សឹកដែរណាបាទណាទល់កដាទល់អីមើលទៅកុំឲ្យថាងយើងរៀបហើយថាយើងបាញ់ថាអីបានថាស្អាតអត់ទេជើងក្រោមជើងអីអត់មានតោងដីអត់មានអីកនុះទាំងអស់ណាចៅប្រជុំកតារបស់គេនេះអត់មានខ្ញាមានឆេះអីទេអីណាប្លុក យក អីណា សោះអាស្គត់បន្តបន្តចេញពីក្រុមហ៊ុនអស់ណា នៅឲ្យទាំងអស់មកឲ្យអាវធំធំរបស់គេមើលសាច់តែមអត់មានដាច់អត់មានបាត់តែមបាត់អីទេ ចូលមើលស្លាកលេខ2000ប៉ុន្មានបង ស្លាកលេខនេះ2025ខែ1 ខែ1 ចង់ ណា ឆ្នាំរបស់គេអី កសម្ាំងខ្មៅក្រឹបបងក នេះ សម្ាំង បើនិយាយខតំាងវិញនេះអត់មានតោងដីទេមិនលាងឲ្យបានថាតោងប្រភេទលាងក៏នៅខ្ញាដែរណាព្រោះតោងដី មើលតែមកនេះ ហើយនៅជើងគាត់បត់ជើងអីរបស់គេណាមើលទៅស្នាមសឹកមិនឃើញផងហើយសាច់តែមអាវធំធំរបស់គេ មើលឲ្យបាតខាងនេះ បាត់ទេតែមើលតែមើលនេះពីច្រើនឌូគឺអត់ចោលទេបាត់ជុងនេះ យកអានេះតានេះ បាទអត់មានបាត់តែបាត់អីទេ ជិះគីឡូប៉ុន្មានមកនេះ គីឡូ7000បង 7000មក បាទនេះហើយមើលដៃប្រាំងមើលសិនណាដៃប្រាំងកូចដៃអត់មានស្នាមទេនៅបន្លាក្រួយឡើយណាអត់ទាន់ដល់លួងភ្លឺទេនៅបន្លាក្រួយឡើយទេ ចុះខាងនេះបង បាទនេះខាងនេះទេអឺនៅបន្លាក្រួយនេះអត់មានស្នាមដួទេហើយណាញ៉ាសែនបាយអឺបើកអឺហ្វាកោតจะផ្លេសញ្ញោឆ្វេងស្ដាំដិតដិតស្អាតហើយណា stand by បើកភ្លើងដេអត់ទាន់សឹកអត់ទាន់ស្លេកទេ មើលបងមើល ហើយនេះគីឡូស៊ីនរបស់គេនេះទៅកាត់បានអត់ទាន់ស្អីទេបាទនេះ7000 ហើយតម្លាក់2000 បាទ ទៅ តែ ជឿទេបង ទៅគីឡូទៅទៀតអាចស្រួលយើងតម្លាក់ដាក់2000ទៅ3000 បាទ ព្រោះម៉ូតូប៉ុណ្ណេះវាសំផែន អូ ប៉ុណ្ណេះ ឡើងខៀវនេះ ហើយបើកនុះហ្វឺតចឹងនៅក្រៅក្រៅចឹងណារឿងអីនេះណាសាច់ធុងសាច់អីអត់ស្នាមទេសោកផ្លែកាត់ត្រឡុកឲ្យស្បែកកែបអីកែមកែមនេះអត់មានតោងដីក្រហមតោងអីទេណាហើយសាច់ប៉ុងវិញណាដើរលោតដាក់លោតមកមិនស្ពឹតចូលទឹកទេណាហេមក អានេះនិយាយទៅទៅរៀងអាថ្មីដែរបងម៉ូតូគេ ព្រោះអានេះ ច្រើន វាគីឡូប៉ុណ្ណឹងវាអត់សំខាន់ទេព្រោះថាអានេះគេយើងយើងប្រើក្រុមដៃគេអ្នកប្រើថែ បាទមិន អញ្ចឹ បាន ងអត់អត់អត់មានក្រុមថ្មីទេ បាទ បាទបាទ ច្រើនបង បាទអរគុណច្រើន។